សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកជួបគ្នាម្ដងទៀតណាយើងមកជួបគ្នាម្ដងនេះយើងមើលយើងមកដល់ស្រៈយើងរៀនអំពីស្រៈពីមុនគឺយើងបានរៀនបញ្ចេញជាចប់ទៅហើយបញ្ចេញជា44តួសង្ឃឹមថាអ្នកដែលគាត់ចង់ចេះភាសាថៃមែនគាត់អាចជាទិញចាំហើយឥឡូវយើងចូលមកដល់ស្រៈម្ដងតើស្រៈក្នុងភាសាថៃមានទាំងអស់ប៉ុន្មានយើងមកលេខមើលស្រៈភាសាថៃមានទាំងអស់ដល់32តួតើ32តួហ្នឹងវាមានអ្វីខ្លះនេះ32តួហ្នឹងគឺក្នុងនេះទាំងអស់ហ្នឹងគឺវាច្រើនជាងខ្មែរយើងទៀតខ្មែរយើងមាន25តែនេះមានដល់32តែយើងចង់ដឹងថាក្នុង32ហ្នឹងវាមានអ្វីខ្លះឥឡូវយើងមកកលេចមើលទាំងអស់គ្នាតែនៅខាងលើនេះគេអានថាស្រៈនៃភាសាថៃមាន32តួខាងក្រោមគឺប្រែខ្ញុំកណាប្រែរួចទៅហើយស្រៈក្នុងភាសាថៃគឺមានទាំងអស់32តួ32តួយើងមកកលេចមើលមកអានទាំងអស់គ្នានេះគេអានស្រៈអស្រៈអាស្រៈអ៊ីស្រៈអ៊ីស្រៈអ៊ឹស្រៈអ៊ឺស្រៈអ៊ុស្រៈអ៊ូស្រៈអេស្រៈអេស្រៈអែស្រៈអាស្រៈអូស្រៈអូស្រៈអស្រៈអស្រៈអឺស្រៈអឺស្រៈអ៊ស្រៈអ៊ីស្រៈអ៊ស្រៈអ៊ឺស្រៈអូស្រៈអូស្រៈអាំស្អៃម៉ៃមួនស្អៃម៉ៃម្លាយស្រៈអោរឺឬលឺលើអញ្ចឹងស្រៈក្នុងភាសាថៃគឺមានអានេះស្រៈពេញតួរបស់វា4នេះគឺវាមានតែប៉ុណ្្នឹងឯងនៅពេលដែលយើងចាំស្រៈនិងភ្ជញ្ជនៈអស់គឺយើងអាចមកប្រកបបានយើងអាចមកប្រកបបានរួចក៏យើងអាចអានបានដែរយើងអាចអានបានក្នុងចិត្តខ្លួនយើងគឺយើងអាចអានបានតែបើថាឲ្យអានត្រូវតួអក្សរវាតាមសលេងខ្ពស់ទាបរបស់ភាសាថៃគឺយើងមិនទាន់អានបានដល់ថ្នាក់ហ្នឹងទេគឺវានៅមានម៉ាយាមុខសម្រាប់ដែលយើងអានទៅបញ្ចេញសលេងខ្ពស់ទាបនៅទៅខាងមុខទៀតអញ្ចឹងខ្ញុំកណាចង់បញ្ជាក់ប្រាប់ថាបើសិនជាយើងចេះចាំជួយជាអ្នកចាំស្រៈនឹងហើយគឺយើងអាចអានប្រកបបានខ្លះទៅហើយចាំសលេងខ្ពស់ទាបចាំយើងរៀនតទៅមុខទៀតអ្វីដែលសំខាន់គឺត្រូវចាំជួយជាអ្នកនឹងស្រៈនឹងឯងចាំសិននៅពេលណាដែលយើងចាំស្រៈនេះហើយយើងចាំជួយជាអ្នកដែលយើងពីមុនយើងរៀនទៅយើងចាំឥឡូវយើងឧទាហរណ៍យកជួយជាអ្នកមកប្រកបក្នុងស្រៈនឹងមួយយើងយកតួអក្សរកកៃនៅពេលណាដែលយើងសង្កេតមើលនៅពេលណាដែលយើងយកជួយជាអ្នកកកៃមកប្រកបចូលមួយស្រៈអក្សរអក្នុងហ្នឹងគឺវាប្រកបខ្លួនចូលក្នុងជួយជាអ្នកដែលត្រូវយកមកប្រកបគឺវារត់ចូលក្នុងជួយជាអ្នកនឹងដោយអត្តនោម័តអក្សរអត្រង់នេះណាវានឹងអត់បង្ហាញខ្លួនទេគឺវាចូលនៅក្នុងជួយជាអ្នកគ្រប់ជួយជាអ្នកដែលយកមកប្រកបគឺវារត់ចូលក្នុងជួយជាអ្នកនឹងទាំងអស់គឺវាមិនមែនបាត់តាទេគឺវាប្រកបចូលក្នុងខ្លួនហ្នឹងចូលក្នុងខ្លួនជួយជាអ្នកដែលមកជំនួសខ្លួនវាជំនួសកន្លែងវាអញ្ចឹងអាពីរហ្នឹងសំខាន់ណាជួយជាអ្នកនឹងស្រៈគឺសំខាន់គឺអត់គ្នាបានទេរបស់ពីរហ្នឹងគឺរបស់ជាគូនឹងគ្នាបើសិនជាយើងមានតែជួយជាអ្នកយើងអត់មានស្រៈគឺនៅក្នុងសេចក្តីដែលយើងចង់និយាយគឺអត់មានន័យគឺយើងស្ដាប់គ្នាអត់ដឹងន័យទេតែបើសិនជាយើងមានតែស្រៈអត់មានភ្ជញ្ជនៈអាហ្នឹងក៏ដូចគ្នាអញ្ចឹងរបស់ពីរហ្នឹងគឺអត់អាចខាតគ្នាបានទេយើងត្រូវទៅជាមួយគ្នាអញ្ចឹងរបស់ពីរហ្នឹងដែលអត់អាចខាតគ្នាបានគឺយើងដែលចង់ចែកភាសាហ្នឹងយើងត្រូវចាំអាពីរហ្នឹងឲ្យសំខាន់អាពីរហ្នឹងឲ្យបានហ្នឹងហើយព្រោះវាយើងដឹងថាវាអត់អាចអត់គ្នាបានតែយើងចង់ចេះយើងត្រូវតែអាពីរហ្នឹងគ្រប់ភាសាមិនថាភាសាថៃមិនថាភាសាខ្មែរមិនថាភាសាអីក៏ដោយគឺភ្ជញ្ជនៈក្នុងស្រៈគឺសំខាន់ណាយើងត្រូវចាំវាជាមុនសិនអញ្ចឹងឥឡូវយើងប្រកបចូលមកសិនណាយើងឧទាហរណ៍យើងយកកមកប្រកបចូលមកអក្សរអត្រង់ហ្នឹងនឹងវានឹងបាត់កចូលមកក្នុងនេះទៀតកាចូលក្នុងនេះទៀតគិយកដៃលុបហ៎
ពេលដែលវាចូលមកយើងកុំឆ្ងល់អក្សរអនេះគឺវាប្រកបខ្លួនចូលក្នុងកនេះតែពេលណាដែលយើងយកអក្សរខមកគឺវាប្រកបចូលក្នុងខ្លួនអក្សរខដោយអត្តនោម័តយើងយកព្យញ្ជនៈអីមកចូលគឺវាប្រកបចូលក្នុងព្យញ្ជនៈហ្នឹងគឺអក្សរអត្រង់នេះគឺគុគូកេកេកែកែគុគោកកគឺកែគាកគឺគួគួកម្មកៃកៅស្រៈ4នេះគឺយើងអត់បាច់ធ្វើអីវាទេនេះគឺជាស្រៈពេញតួគឺជាស្រៈពេញតួទៅពេលណាដែលវាប្រកបចូលមកព្យញ្ជនៈគឺយើងអានទៅបដ ாய் អញ្ចឹងយើងមកសង្កេតមើលនៅពេលដែលយើងយកព្យញ្ជនៈកមកដាក់គឺយើងអាចអានបានហើយយើងអាចដឹងន័យហើយកកាគិគីគឺគុកុកោកេកេកែកែកុកោកកកកើកែគៀកគឺគួគួត្រង់នេះគួអ៊ូកម្មកៃកៅអញ្ចឹងយើងមកសង្កេតមើលយើងអាចយកព្យញ្ជនៈតួផ្សេងមកប្រកបក៏ដូចគ្នាដែរយើងបដូរគ្រាន់តែបដូរកកៃចេញយើងដាក់តួផ្សេងមកដូចតែយើងយកខខៃមកដាក់ក៏បានងងូមកដាក់ក៏បានគឺនៅស្រៈហ្នឹងគឺប្រៀបធៀបបើយើងប្រៀបធៀបនឹងខ្លួនប្រាណរបស់យើងស្រៈប្រៀបធៀបបានដូចជាសម្លៀកបំពាក់ព្យញ្ជនៈប្រៀបធៀបបានដូចខ្លួនប្រាណគឺនៅពេលដែលយើងបដូរសម្លៀកបំពាក់ទៅឲ្យអ្នកផ្សេងគឺសម្លេងវាទៅតាមរូបរាងរបស់អ្នកហ្នឹងហើយអញ្ចឹងយើងត្រូវសកែចាំវាទៅហ្នឹងស្រៈប្រៀបបានដូចជាសម្លៀកបំពាក់ព្យញ្ជនៈប្រៀបបានដូចជាដងខ្លួនអញ្ចឹងយើងដកដងខ្លួននេះចេញយកដងខ្លួនអ្នកផ្សេងមកដាក់ពឹបសលេងទៅតាមរូបតាមរាងរបស់អ្នកហ្នឹងហើយទៅតាមរូបតាមសម្លេងរបស់ព្យញ្ជនៈហ្នឹងហើយអញ្ចឹងអត់មានអីត្រូវពិបាកប្រហែលទេស្រៈហ្នឹងណាតែពិបាកត្រង់ថាយើងត្រូវចាំវាឲ្យបានទៅចាំវាឲ្យបានសិនទៅបានស្រួលសម្រាប់យើងបើថាយើងចាំវាអត់បានទេភាពពិបាករបស់យើងក៏នៅតែមានរហូតអញ្ចឹងអ្វីដែលចាំគឺយើងត្រូវចាំយើងមានកូនសភៅតូចមកយើងអង្គុយទៅសេមកអាអ៊ីទៅសេទៅដូចយើងទៅសេយូយើងសេបែបបិទភ្នែកទៅក៏ចាំបែបលយមករហូតមកតាមយើងអញ្ចឹងគឺទៅពេលណាដែលយើងចាំអញ្ចឹងគឺអូខេយើងអាចប្រើការបានអញ្ចឹងសូមខ្ញុំកណាសូមបញ្ជាក់បើថាយើងចង់ចេះមេយើងត្រូវចាំទន្ទិញភក់2ហ្នឹងឲ្យបាន
ជួយជាអង្ស្រៈនឹងឲ្យចាំសិនទៅបានយកមកប្រកបមកអានេះខ្ញុំក៏ឧទាហរណ៍យកតែមកតួទេមកចូលប្រកបអញ្ចឹងយើងខ្លួនឯងបើយើងអាចយកតួផ្សេងមកប្រកបក៏បានប្រកបប៉ុណ្ណឹងយើងអាចអានបានហើយយើងអាចអានថៃបានហើយតែវាគ្រាន់តែសលេងខ្ពស់ទាបចាំយើងទៅមុខទៀតសលេងថៃវាមានខ្ពស់ទាបទៅតាមអញ្ចឹងសលេងវាខ្ពស់ទាបដូចទឹករំលោកអញ្ចឹងដូចទឹករំលោកត្រូវវាមានអាចុញជាអ្នកប្រមាណដូចអាស្រៈសកត់សំលេងប្រមាណតួទៀតនោះដូចជា6 7តួទៀតអញ្ចឹងអាហ្នឹងចាំយើងរៀនបន្តទៅមុខទៀតតែឥឡូវសូមឲ្យចាំតែប៉ុណ្្នឹងសិនចាំប៉ុណ្្នឹងសិនគឺយើងអាចយកទៅប្រកបបានខ្លះហើយអូខេសូមបញ្ជាក់ម្ដងទៀតបើថាចង់ចេះមែនយើងត្រូវចាំវាឲ្យបានឥឡូវយើងមករំលឹកដល់គ្នាឡើងវិញបន្តិចស្រៈអស្រៈអាស្រៈអ៊ីស្រៈអ៊ីស្រៈអ៊ឹស្រៈអ៊ឺស្រៈអ៊ុស្រៈអូស្រៈអេស្រៈអេស្រៈអេស្រៈអែស្រៈអ៊ស្រៈអ៊ីស្រៈអ៊ស្រៈអ៊ឺស្រៈអ៊ស្រៈអូស្រៈអូស្រៈអូស្រៈអស្រៈអស្រៈអឺស្រៈអឺស្រៈអាំស្អែម៉ៃមួនស្អែម៉ៃម្លាយស្រៈអោរឺលឺលើបើសិនអ្នកទាំងអស់គ្នាចង់ឃើញវីដេអូថ្មីបន្តទៀតសូមវាយមកកាន់ Channel របស់ខ្ញុំកណាអាត្មាភាព The Say 1996រួចចុចលើពាក្យថា Subscribe បើសិនជាភាសាខ្មែរចុចពាក្យថាជាវរួចចុចលើរូបកណ្ដឹងចុចពាក្យថា All បើសិនជាភាសាខ្មែរចុចពាក្យថាទាំងអស់នៅពេលនោះរាល់វីដេអូថ្មីអ្នកទាំងអស់គ្នានឹងឃើញមុនគេ